បាទពលសម្បត្តិសូមជម្រាបសួរលោកនាងដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់វិទ្យុជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃពុធទី14ខែកុម្ភៈឆ្នាំ2024នេះរួមមានអ្នកខ្លោមមើលបរំថាបរតនឹងបន្តរងគ្រោះបន្ថែមទៀតក្នុងវិបត្តិបំណុលបើមានរកនាំបំភ្លៃការពិតរលកតវ៉ានៅបរិយាភាពថ្មីកានឡើងវិញក្រោយអង្គញាហុងពីលចាក់សោផ្ទះអតីតជនមួយ 180%រដ្ឋាភិបាលហាក់បរាជ័យក្នុងការទប់ស្កាត់ល្បែងអនឡាញដែលគំរាមកំហែងដល់សន្តិសុខសង្គមរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់ បាទលំដាប់តទៅនេះខ្ញុំបាទពលសម្បត្តិសូមជូនព័ត៌មានពិស្ដាអ្នកខ្លោមមើលសង្គមហៅសារនយោបាយរបស់មេរិកនំគណៈបកកាន់អំណាចលោកហ៊ុនម៉ាណែតដែលអះអាងថាសេដ្ឋកិច្ចកម្ពុជាកំពុងសន្ទុះងើបឡើងយ៉ាងឆាប់រហ័ននេះជាការបំភ្លៃប្រវត្តិដែលនាំឲ្យវិបត្តិសង្គមនិងមានការកើតឡើងបើមេរិកនំមិនទទួលយកការពិតនោះទេសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសែនសច្ចៈដូចតទៅអ្នកតាមដានស្ថានភាពនយោបាយបង្ហាញការព្រួយបារម្ភថា ជនរងគ្រោះពីអំពើឆបោកពីសំណាក់ក្រុមអុកញ៉ាខិលខូចនៅក្នុងប្រទេសកម្ពុជារួមទាំងវិបត្តិសង្គមនិងបន្តរីកធំជាងនេះបើមេដឹកនាំកំពូលនៅតែព្យាយាមបំភ្លៃការពិតមិនព្យាយាមដោះស្រាយឲ្យចំបញ្ហាដែលប្រជាពលរដ្ឋកំពុងជួបប្រទះនោះក្តីបារម្ភនេះក្រោយពេលនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានថ្លែងសារក្នុងពិធីបិទកិច្ចប្រជុំត្រួតពិនិត្យប្រចាំឆ្នាំ 2023នៃការអនុវត្តកម្មវិធីកែទម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដំណាក់កាលទី4 នៅថ្ងៃទី 14 ខែកុម្ភៈឆ្នាំ 2024 នេះនៅក្នុងពិធីនោះនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតអះអាងថាក្រោយពីវិបត្តិជំងឺ COVID-19 បានបញ្ចប់កម្ពុជាបាននឹងបន្តបោះជំហានដោយភាពជឿជាក់ក្នុងការលើកកម្ពស់សេដ្ឋកិច្ចជាតិនិងជីវភាពរបស់ប្រជាពលរដ្ឋទូទៅហើយថាសេដ្ឋកិច្ចកម្ពុជាកំពុងស្ទុះងើបយ៉ាងឆាប់រហ័សទោះបីជាប្រទេសមួយចំនួននៅលើសកលលោកកំពុងជួបបញ្ហាសេដ្ឋកិច្ចក្តី ក្រោយពីស្ថានភាពនៃវិបត្តិ COVID-19 បានថមថយទោះបីជាសេដ្ឋកិច្ចសកលនៅបន្តជួបនឹងបញ្ហាប្រឈមនិងភាពមិនប្រកបប្រជាយ៉ាងខ្ពស់យ៉ាងណាក៏ដោយក៏សេដ្ឋកិច្ចកម្ពុជាបានស្ទុះងើបឡើងវិញយ៉ាងរហ័សមករកអត្រាកំណើនជាសក្តានុពលឡើងវិញជាពិសេសច្បាស់ណាស់ថាកម្មវិធីកែទម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈបានដើរតួនាទីជាកត្តាមួយដ៏សំខាន់នៅក្នុងការរួមចំណែកធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាមានភ
ពីការពិតក្នុងសង្គមនិងជាការភូតភរបរតដែលជាម្ចាស់ឆ្នោតលោកអ៊ុំសំអានសង្កេតឃើញថាក្នុងពេលបច្ចុប្បន្នប្រជាប្រដ្ឋកម្ពុជាកំពុងជាប់បំណុលវាន់កហើយសេដ្ឋកិច្ចកំពុងតែធ្លាក់ចុះបាត់បង់វិនិយោគិននិងជាប្រទេសដែលកំពុងញោមញីដោយអំពើពុករលួយជាដើមសម្រាប់លោកអ៊ុំសំអានការធ្លាក់ចុះនៃសេដ្ឋកិច្ចកម្ពុជានេះដោយសារតែរងសម្ពាធពីប្រទេសលោកសេរីក្រោយគណៈបកកណ្ដាលអំណាចបានសម្លាប់ប្រជាធិបតេយ្យហើយថាកម្ព
អំពើពុករលួយខណៈមានការរកឃើញថាកម្ពុជាក៏ជាទីតាំងឆោបបោករបស់ក្រុមអ ுக ្រិតជនឆ្លងដែនផងដែរលោកមិនណែតែលោកខ្លាយទៅជាមនុស្ស
ដែលនយោបាយបោកប្រាស់ប្រជាបរតដោយឪពុករបស់គាត់ដែរដល់អញ្ចឹងគាត់ជាបញ្ញវន្តគាត់នយោបាយមន្តទទួលស្គាល់ការពិតនយោបាយភូតភរប្រជាបរតបោកប្រាស់ប្រជាបរតអញ្ចឹងគាត់មិនអាចដោះស្រាយវិបត្តិសេដ្ឋកិច្ចប្រទេសជាតិបានទេហើយក៏មិនអាចដោះស្រាយបញ្ហារបស់ប្រជាបរតបានដែរហើយមិនអាចធ្វើឲ្យប្រទេសជាតិនឹងរីចម្រើនបាននោះទេនៅពេលដែលគាត់មានចរិតដោយឪពុករបស់គាត់តែងតែនយោបាយភូតកុហករឬក៏ធ្វើប្រជាពិធដ្ឋ ដោយឡែកស្ថាបនិកគណៈបកកាយទម្រង់កម្ពុជាលោកអ៊ូចាន់រតនិយាយថាក្នុងស្ថានភាពជាក់ស្ដែងពលរដ្ឋកំពុងតែជួបផលវិបាកផ្នែកជីវភាពហើយមានពលរដ្ឋខ្លះកំពុងបង្ខំចិត្តចំណាកស្រុកទៅក្រៅប្រទេសទាំងខុសច្បាប់ថែមទៀតដើម្បីរកចំណូល បើសិនជាលោកយល់ថានឹងវិជ្ជាការពិតអានឹងមិនអីទេប៉ុន្តែបណ្ដឹងថាអានឹងមិនមែនជាការពិតហើយនៅតែមានការលើកឡើងមានន័យថាយើងដឹកនាំប្រជាពលរដ្ឋហើយយើងទៅកុហករឬក៏ធ្វើបែបប្រជាពលរដ្ឋខ្លួនឯងនឹងខ្ញុំយល់ថាមិនមានលក្ខណៈជាមេដឹកនាំដែលស្មោះត្រង់ទេអង្គការសង្ត្រាមនៅចុងឆ្នាំ2023រកឃើញថាមានពលករខ្មែរជាង2លាននាក់ បានបង្ខំចិត្តចំណាក់ស្រុកទៅកាន់ប្រទេសថៃដោយសារតែការជំពាក់បំណុលទិន្នផលកសិកម្មធ្លាក់ចុះនិងគ្មានទីផ្សារលក់ផលិតផលជាដើមចំណែកអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនិងការស្រាវជ្រាវលោកសេកសុជាតបានជំរុញទៅរដ្ឋាភិបាលគួរទម្លាក់ថវិកាជាតិមួយចំនួនដើម្បីជួយស្ដារសេដ្ឋកិច្ចពលរដ្ឋដែលកំពុងប្រឈមបញ្ហាបំណុលដោយថាក្នុងពេលបច្ចុប្បន្ននេះរាជកំពុងក្រជាងរដ្ឋ បើសិនជារដ្ឋាភិបាលកម្ពុជាបន្តអនុវត្តគោលនយោបាយឲ្យរាជមានមុនរដ្ឋបន្តទៅទៀតគួរតែគិតគូរហើយនឹងជួយរកវិធីស្ដារសេដ្ឋកិច្ចដោយទម្លាក់ឬក៏ចាត់នៅគោលនយោបាយណាមួយដើម្បីធ្វើឲ្យរាជហើយនិងវិស័យឯកជនមានក្តីសង្ឃឹមឡើងវិញស្របពេលដែលយើងបាន ឃើញយ៉ាងច្បាស់ថាប្រជាពលរដ្ឋមួយចំនួនត្រូវបានរងគ្រោះដោយសារតែវិបត្តិសេដ្ឋកិច្ចរហូតដល់មានការឈរបោកជាបន្តបន្ទាប់ហើយក៏មានអ្នកខ្លះត្រូវបានគេរឹបអូសទ្រព្យសម្បត្តិដីធ្លីហើយនិងផ្ទះសម្បែងតាមរយៈការបង់រំលោះជាមួយនឹងបរិយាកាសជនកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2023នេះពលរដ្ឋជិត 6000គ្រួសារនិងជនរងគ្រោះជិត 10000នាក់បានអះអាងថាបានចាញ់បោកអុកញ៉ាលេងចាណា ដែលជាម្ចាស់បុរីព្រីលៀនស៊ីធីដោយអ្នកខ្លះថាបានដាក់លុយវិនិយោគចំនួនដុល្លារ50,000ប៉ុន្តែពួកគេបានប្រាប់វិយាដីថា 7 ខែចុងក្រោយនេះក្រុមហ៊ុនអុកញ៉ាលេងចាណាបានប្រកាសថាអស់លទ្ធភាពសងការប្រាក់និងប្រាក់ដើមដែលធ្វើឲ្យម្ចាស់លុយជិត 6,000 គ្រួសារធ្លាក់ខ្លួនក្នុងវិបត្តិបំណុលធ្ងន់ធ្ងរលក់ទ្រព្យសម្បត្តិនិងដីធ្លីសងធនាគារដែលពួកគេបានខ្ចី អតិថិជនដែលបានដាក់ប្រាក់វិនិយោគទៅលើក្រុមហ៊ុនរបស់អុកញ៉ាលេងចាណាបានអះអាងថាពួកគេបានជឿទៅលើការឃោសនារបស់ក្រុមហ៊ុននោះថាគឺជាក្រុមហ៊ុនដែលមានលោកហ៊ុនម៉ាណែតនៅពីក្រោយខ្នងហើយក្រុមពលរដ្ឋដែលរងគ្រោះទាំងនោះក៏ធ្លាប់បានផ្ទុះការតវ៉ានៅថ្ងៃទី 12 ខែកុម្ភៈឆ្នាំ2023នៅខេត្តសៀមរាបដោយទាមទារឲ្យក្រុមហ៊ុនសងប្រាក់ត្រឡប់ទៅវិញដើម្បីដោះបំណុលធនាគារជាមួយគ្នានេះអុកញ៉ាជាសរនដែលជាម្ចាស់ក្រុមហ៊ុនជាសរនគ្រប់ ដែលបានរកស៊ីលើវិស័យអចលនទ្រព្យត្រូវបានសមត្ថកិច្ចចាប់ខ្លួនអំឡុងខែមេសាឆ្នាំ2023ពាក់ព័ន្ធទៅនឹងការឆបោកពលរដ្ឋជាង 2,400 គ្រួសារដែលសរុបជាទឹកប្រាក់ជិត40លានដុល្លារពីគម្រោងលក់ដីខ្យល់មួយវិញទៀតបរិយាករបស់អុកញ៉ាលេងនវត្រាឯនោះវិញអតិថិជនក៏បានធ្លាប់ប្រាប់វិយាដីថាពួកគេចំនួន 500 នាក់កំពុងជួបវិបត្តិហិរញ្ញវត្ថុធ្ងន់ធ្ងរនិងប្រឈមបញ្ហាបំណុលក្រោយពីបានខ្ចីលុយធនាគារ ដើម្បីទិញបុរីលេងនវត្រាគម្រោងយៈនៅជាប់ផ្លូវជាតិ 6A ដោយបានបង់លុយគ្រប់ចំនួនឲ្យភៀកគីបុរីជាច្រើនឆ្នាំហើយប៉ុន្តែមិនទទួលបានផ្ទះបន្ថែមលើនេះករណីអុកញ៉ាហ៊ីគឹមហុងវិញដែលជាម្ចាស់ដីលោពិភពដីមាសនិងអង្គរៈរបស់គាត់ចំនួន 13 នាក់ទៀតត្រូវបានចាប់ខ្លួននៅថ្ងៃទី 7 ខែសីហាឆ្នាំ 2023ពាក់ព័ន្ធទៅនឹងការឆបោកពលរដ្ឋប្រមាណ 8,000 នាក់ស្នងការនគរបាលខេត្តកំពតបានឲ្យដឹងថាកិត្តិកម្មថ្ងៃទី 9 ខែសីហាឆ្នាំ 2023 ប្រជាពលរដ្ឋនៅខេត្តកំពតបានប្តឹងអុកញ៉ាហ៊ីគឹមហុងដែលជាអគ្គនាយកក្រុមហ៊ុនពិភពដីមាសចំនួនជាង 1,000 បណ្ដឹងគិតជាទឹកប្រាក់ជាង 26 លានដុល្លារក្រៅពីនេះកាលពីខែសីហាឆ្នាំ 2023 អង្គការលីកាដូនិងអង្គការសមត្ថធម៌កម្ពុជាក៏បានរកឃើញថាពលរដ្ឋនៅក្នុងខេត្តកំពង់ស្ពឺជិត 30,000 គ្រួសារបានកាត់បន្ថយរបបអាហារហើយមានកុមារជិត 10,000 នាក់បានបោះបង់ការសិក្សាដោយសារតែវិបត្តិបំណុលធ្ងន់ធ្ងរ ខ្ញុំបាទសែនសច្ចៈ VOD បាទលោកនៅនឹងជាទីមេត្រីការអបអរសាទរដំណោះស្រាយជុំវិញវិវាទនៅបរិយាភពថ្មីច្រាំងខែតនេះថៅកែបានបដូរយុទ្ធវិធីរបអបផ្ទះ
ដែលបានបង្ហាញថាអ្នកអស់លទ្ធភាពបងរំលោះទៅជាចាក់សោបឲ្យគ្រប់ចំនួនវិញដែលបញ្ហានេះជំរុញឲ្យមានរលកតវ៉ាជាថ្មីម្ដងទៀតនៅថ្ងៃនេះសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសានសច្ចៈដូចតទៅ អតិថិជនទិញផ្ទះបងរំលោះនៅបរិយាពិភពថ្មីតវ៉ាជាថ្មីទៀតនៅថ្ងៃពុធនេះក្រោយម្ចាស់បរិយាអុកញ៉ាហុងពីវបានយកសោផ្ទះពួកគេចំនួន 180 ខ្នងផ្ទះដែលអស់លទ្ធភាពបងរំលោះខណៈវិវាទប្រឆាំងនឹងវិធានការរឹបអូស ទៅនៅក្រសួងពាក់ព័ន្ធរបស់រដ្ឋាភិបាលនៅឡើយអ្នកស្រីពៅម៉ាណែតឲ្យដឹងថាពួកគាត់ជាង 100 នាក់បានប្រមូលផ្ដុំគ្នានៅមុខការិយាល័យក្រុមហ៊ុនបុរីពិភពថ្មីខណ្ឌកំពូលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី 14 ខែកុម្ភៈ ឆ្នាំ 2024 នេះស្រ្តីរូបនេះបន្តថាការតវ៉ានេះគឺដើម្បីទាមទារឲ្យមានការដោះស្រាយបញ្ហាឲ្យពួកគាត់ក្រោយក្រុមហ៊ុនបាននឹងកំពុងប្រាវវិធានការរឹបអូសផ្ទះរបស់ពួកគាត់ក្នុងពេលដែលក្រសួងដែនដី បានប្រាប់ឲ្យពួកគាត់រក្សាភាពស្ងៀមស្ងាត់អូបងน้องនៅថ្ងៃហ្នឹងយើងចង់ឲ្យមានការដោះស្រាយហ្មងព្រោះយើងអត់ចង់រងចាំថ្នាក់ក្រសួងណាអីតទៀតទេព្រោះបរិយាគាត់ចាប់ដើមដល់ចាក់សោទេអតិជនហើយពីមុនមកគាត់ដាក់ផ្លាកថារឹបអូសប៉ុន្តែឥឡូវគាត់ប្រើជារូបភាពថ្មីវិញដោយគាត់បិទផ្លាកថារូបភាពថ្មីវិញដោយគាត់បិទផ្លាកថាផ្ទះក្រុមហ៊ុនអនុវត្តកិច្ចសន្យា ដោយគាត់បន្ថែមដោយថាផ្ទះណាដែលមានចាក់សោខាងក្រៅមួយចឹងគាត់យកសោរបស់បរិយហ្នឹងយកទៅចាក់ថែមមួយទៀតអ្នកស្រីបន្តថាសន្ទុះនៃការតវ៉ានេះកើតឡើងដោយសារតែពួកគាត់មិនអាចរងចាំក្រសួងដែនដីបានឡើយខណៈម្ចាស់ក្រុមហ៊ុនលោកអុកញ៉ាហុងពីវបានបង្កើនវិធានការរឹបអូសនោះ ប្រជុំនឹងការកັບសោនឹងវាហើយជា180 ផ្ទះ80ខ្នងផ្ទះព្រោះសិទ្ធិតែអ្នករងគ្រោះដែលមានបញ្ហាដូចគ្នាអញ្ចឹងណាផែឥឡូវហ្នឹងគេអនុវត្តតែមួយចំនួនទេដោយសារតែមួយចំនួនគេអនុវត្តហ្នឹងគេបានចេញក្តារមេធាវីមកហើយហើយក្តារមេធាវីហ្នឹងក៏គេនៅតែបន្តអនុវត្តតទៀតដូចខ្ញុំអីផ្ទះខ្ញុំអីក្តារមេធាវីផុតកំណត់ថ្ងៃទី12ឥឡូវថ្ងៃនេះថ្ងៃទី14អញ្ចឹងវាពីរថ្ងៃអីអញ្ចឹងបើខ្ញុំនៅរងចាំក្រ
chênh mục to và nụ tế, tùm nôn nâng trời cồm hôn lúc chmua chênh bị bình chí, hai rập ô dục tìa. Khi muốn kì đạp phá rập ô, ông phơ thế ở rơi bán chênh, còn ta lỡ nâng cứ kì bật phá, ăn ở vua tam cách xôn dạ, cồm hôn bỏ kì, tam cô ca bỏ kì cặp sao vô mộng. Anh nhưng mà đang thà kì cặp sao nâng kì không minh là cả đã thà mấy tiếp của, không nông ai nâng kì tiết tứ, bây giờ mình phơ ca to và bây giờ mình phơ ca tiêm tiết, nhưng nó sẽ ngóng tiết, nhưng cơ thà kì nâng lúc chmua dương trên cái system, không cồm hôn kì mộng mộng. Nẹ sợi xin ai ở nhà thô bẹo bón, nâng cồm hôn bình lươn ca đọc sài bánh hà ni ai bộ quát, đòi tha bộ quát ở lợi tập hiếp khăn ông ca rung chạm hời. Nhưng xong xin ai khang bộ rấy có một đọc sài thì một bóng bồn điên. Và có một đọc sài tế cứ ngày nay xong bây tờ, nhưng cứ tha bóng bồn điên xong bây tờ nhà thơ có dương lên sạp đây, bộ đời xa tờ, mẹ đo coi bóng. Nâng sạp tiết, nâng sạp nhà thơ quát chết tên gì, ai dương ai sạp chật, mình miên nằm đọc sài sao mà kê chạc sao cặp sao tiết. Vì là mình ấy là tha, rồi chùm ráo nó bỏ, vì mình ta hàn là ca, mình ta khá đau tớ bỏ. Hay khá một rấy kì ọt mình dô lưu hết rồi. Kết xa, kết nó tật tha, kết xưa nó tam phô ca bỏ kì. Vì ở đi, mình ách xông ca bình chạy bì phía kì cồm hôn lục ọc nhà hông bì bàn tế. Bồn tài còn lòng tớ, cồm hôn thlọp ác áng thá, luôn cả chua bị bắt hề ranh bật thổ, nâng chua bầm nôl thổ nia kìa đài. Hai tha bà thơ tam ca tiêm tía, nụ cồm hôn nâng đuôl rực sai thôn. Mùi vinh tiết, cụm hôn này thuộc trên lịch khách bởi miền rớp ô bà tế à tệ thị chôn đã khó khăn bằng bà râm lúa tam rời dạng mê thư vi. Cảm ơn bà đăng tư con rời áo vụt hạt lưu bà tế bà tế, ai bất tục ca tò bà. Bọn tài vị thiên này, trở bàn à tệ thị chôn bà tư ca tò bà, đào hai khắp buôn nơi cổ xuông đàn đầy mà đoàn rụi tờ hơi. Tại bê lúc, cổ xuông bàn áng áng thá, cụm hôn nâng lúc cho lịch khách bởi miền rớp ô bà tế này vinh. Nẹ xâm rộp xâm rôl cùng rộng thu rực kích nâng sật thị mân chúng rồi nhói phía kỳ bẹp bọn phần lươn đồng nọt rái, đám bay bằng chiếc vị bạc xung cùng. Bạn hà nâng nhưng mà không thà có xuống mình xa mặt tất cả nâng ở nhà thô nâng hạ bị đôi chi mình vô chất tục đạ thì sốc tục bỏ bà chiếc bà rốt á. Chúng mình nói ôi bà rây nâng hạ thử ý tạm thầm bờ chất nhân tứ. Hồi bà chiếc bọn lý nhưng không thà rừng chẳng chẳng cứ cả nhìn chả nâng chẳng vì chi bạn hà để rớt xa bà chiếc bạn hà để cụ tài rì rơi thạp bà đó lô cụ tài nhiều chất tục đã đâm bay chui đọc sai đó bà chìa bà ruột đó là viên cầm hôn lưng bà chìa bà ruột đã bếp bầm nồn lắng hơi to từ tiết tới hay
bởi sân chia phụng miên đầm nọc sài tế là nâng dương khơi thả rương nâng việc càng là rít sâu sài đong tình cái việc lại tới kia bị bắt sân cúng á. Mù là hai trong bóng đại chúng rồi ở miền đồ lộc tòa và trung trí thông bì xâm nạc ạ tệ thị chôn bỏ chăng nâng phía kỳ bò rây bì phục thầm mây tăng bì đồng bóng lái. Cứ đòi xa cồm hôn tam rồi dạ lý khất cho thằng ngày tì đọc rằm bây khai tụ là chân nam bì bòn mập hay bấy. Bạn bạp ạ tệ thị chôn đại khó khăn bóng bạ thá. Báo phía kỳ nẹ tinh bóng bạ dứt. Nụ phía kỳ nẹ tinh bàn dùl prôm đạch lôi cọ đòi xoay bà vót. Hai sốc chất bà côl bà tè chôn cồm hôn vinh. Cả bên chạy đôi chân ấy, rồi bàn phía kỳ bóng rùm luôn dùl thà. Cứ chỉ cả đã lẽ khăn rụp ô dục tế đòi mình xâm hẹt phó. Khả nạ phụ kê công phong tế chụp bị bắt hề rành và thổ thương ngô. Ở lợi tập hiệp bằng rầm lúa, khả nạ nẹ khá trở bàn cồm hôn rụp ô rụi tờ hài nụ. Giang ná, gọi bị phụ tục ca to và trung trì thông nụ. Phía kỳ cồm hôn có bàn pra đai con rơi ở vụt hát. Đàm bây bình chụp sạc cam ở phía to và đá. Đói bàn bằng vai ai rung chăm đồng nọ sài bì gỡ xuống đàn đầy nô cô rụp nê giá cam nâng xâm năng vĩnh. Khả nạ ca rung chăm nụ, có một toàn miên phần lưu nữa lái. Bà tụ bây chế phía kỳ ạ thệ thị chôn bàn phụ ca to và trung tì thông chế thầm ấy. Cảm bị thay thị xam sập môi khai mẹ kà ra chân nam bì bòn mập hệ buôn còn lòng tớ cỏ đòi. Khả nhóm bàn xanh sạch chá, V.O.D. Bạn luôn nâng chí tìm trái, nì dựa ra một trái Campuchia lộ khôn mà nát. Bạn tìm lý xa bằng chia tơ mình trái ở tốp sát là bài song xâm nàng được Campuchia. Đầm bây bằng can chùm nưa lưu dân ca ca tầm rộng rộng bỏ lộn. Đại ca chênh bằng chiến đi, đôi khí nha tư nâng ra thập bị bà chá. Đại bàn thuê còn lòng tự đài. Đại bàn hà này chùm rộng nhà miên ca lực lãng. Pì ca bà ra chê chì thamay mà đoàn tiết. Bà mình phát đô rồi bịp đất nóm bài mê nì dùm lụt tì. Xôm sát đạp sẽ kể đi ca នាយរដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតនៅថ្ងៃពុធនេះបានចេញបញ្ជីផ្ទាល់មាត់ឲ្យទប់ស្កាត់លបែងផ្សងសំណាងគ្រប់រូបភាពដើម្បីបង្កើនសមត្ថភាពវិជ្ជាមានតាមគោលនយោបាយរដ្ឋាភិបាលថ្មីខណៈដែលរដ្ឋាភិបាលចាស់ធ្លាប់ប្រមានទប់ស្កាត់បញ្ហានេះដែរដែលការនេះជំរុញឲ្យមានការលើកឡើងពីបរាជ័យរបស់បកកណ្ដាលអំណាចនៅក្នុងការទប់ស្កាត់លបែងអនឡាញដែលកំពុងគំរាមកំហែងសន្តិសុខសង្គមច្រើនឆ្នាំទៅន
ទី 14 កុម្ភៈនេះលោកហ៊ុនម៉ាណែតថ្លែងថាកាលពី 3 សប្តាហ៍មុនលោកបានចេញបទបញ្ជាឲ្យបញ្ឈប់ចេញអាជ្ញាប័ណ្ណពីការផ្ដោតសិទ្ធបើកទីតាំងលបែងផ្សងសំណាងបន្ថែមទៀតនៅមូលដ្ឋាននិងឲ្យពិនិត្យឡើងវិញលើវិធានគ្រប់គ្រងលបែងស៊ីសងនៅទូទាំងប្រទេសលោកគូបញ្ជាក់ថាបញ្ហានេះថ្នាក់ដឹកនាំនិងស្ថាប័នពាក់ព័ន្ធគ្រប់រាជធានីខេត្ត ត្រូវចាត់វិធានការជាបន្ទាន់ដើម្បីត្រួតពិនិត្យបញ្ហានេះនៅដែនសមត្ថកិច្ចរបស់ខ្លួនលោកហ៊ុនម៉ាណែតបន្តថាក្នុងករណីដែលមានបើកថ្មីបន្តសូមចាត់វិធានការបិទជាបន្ទាន់ហើយត្រូវរាយការណ៍ត្រង់មកលោកដើម្បីចាត់វិធានការឬក៏ដកអាជ្ញាប័ណ្ណដែលត្រូវធ្វើនៅទូទាំងប្រទេស ពេលវេលានេះនឹងបន្តទៅមុខគឺជាពេលវេលាដែលត្រូវចូលរួមទាំងអស់គ្នាអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការបង្កើនការកសាងនិងពង្រីកសមត្ថផលវិជ្ជមានមិនមែនជាពេលវេលាដែលត្រូវយកចិត្តទុកដាក់ក្នុងការពង្រីកទីតាំងលបែងនោះទេទោះបីជាមានច្បាប់អនុញ្ញាតក៏ដោយ យ៉ាងណាលោកហ៊ុនម៉ាណែតមិនបានបញ្ជាក់ថាលបែងផ្សងសំណាងនោះជាប្រភេទលបែងអ្វីពិតប្រាកដទេប៉ុន្តែគេសង្កេតឃើញថាបច្ចុប្បន្នលបែងអនឡាញបែបផ្សងសំណាងកំពុងបន្តរីកដុះដាលដែលតារាល្បីៗខ្លះបានចូលរួមផ្សព្វផ្សាយផងដែរដែលជំរុញឲ្យមានការរិះគន់ពីមហាជនតាមបណ្ដាញសង្គមដែលថានោះ ជាការចូលរួមបង្កើតឲ្យមានមហន្តរាយជាតិដែលទាញប្រជាពលរដ្ឋឲ្យរងគ្រោះទៅនឹងអំពើឆបោកជុំវិញបញ្ហានេះអតីតនាយរដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននៅវេទិកាអន្តរជាតិសាសនាប្រឆាំងការជួញដូរមនុស្សនាថ្ងៃទី 29 កញ្ញាឆ្នាំ 2022ក៏ធ្លាប់ចេញបញ្ជាដូចគ្នានេះដែរដោយលោកទំលាយថានៅក្នុងខេត្តកណ្ដាល 1បង្ក្រាបបានករណីលបែងស៊ីសងជាង 700 កន្លែងនិងរាជធានីភ្នំពេញជាង 1000 កន្លែង អានោះវាតតតជាមួយនឹងបញ្ហាភូមិឃុំមានសុវត្ថិភាពដែលយើងបានដាក់ឲ្យអនុវត្តច្រើនឆ្នាំហើយកន្លែងលបែងស៊ីសងវាមិនដើរទៅកើតទៅលើមេទេវាកើតទៅលើដីដីនោះវាទៅតាមភូមិតាមឃុំតាមស្រុកតាមខេត្តរហើយបញ្ហាថាត់ទៅត្រង់យើងធ្វើឬធ្វើ ជុំវិញបញ្ហានេះអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ូចាន់រតសង្កេតឃើញថាលបែងស៊ីសងត្រូវបានប្រកាសឲ្យបិទតាំងពីជំនាន់នាយរដ្ឋមន្ត្រីចាស់ប៉ុន្តែលោកថាជាហូហែបញ្ហានេះនៅតែបន្តកើតឡើងហាក់មិនមានចំណាត់ការពីអាជ្ញាធរពាក់ព័ន្ធទីលោកចាន់រតបានគូបញ្ជាក់ថាបញ្ហានេះកំពុងបន្តជាឥទ្ធិពលអាក្រក់ដល់មុខមាត់កម្ពុជាឬឆាកអន្តរជាតិ
និងបង្កការគំរាមកំហែងដល់ប្រជាពលរដ្ឋរួមទាំងអ្នកវិនិយោគពួកយើងដឹងហើយលបៃនេះឡើងលបៃពោគិភពលោកទៅហើយធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចប៉ះពាល់ដល់សង្គមពេជ្រខ្មែរហ្នឹងខ្លាំងណាស់ហើយយើងដឹងវាប៉ះពាល់ដល់ភ្ញៀវទេសចរច្រើនមែនទែនណាព្រោះគេរហូតដល់ធ្វើជាកុនដែលលបៃពេញពិភពលោកហើយធ្វើឲ្យខ្មែរហ្នឹងបាក់មុខបាក់មាត់ខ្លាំងណាស់ដោយសារលបៃអនឡាញដោយសារអីហ្នឹងណាការអូសបន្លាយទប់ស្កាត់បទល្មើសលបៃស៊ីសងនៅកម្ពុជាជំរុញឲ្យមានការរកឃើញថាកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសមានអំពើពុករលួយខ្ពស់10ឆ្នាំជាប់គ្នាក្នុងចំណោមប្រទេស180លើពិភពលោកហើយខ្លាចជាជំរកឧក្រិដ្ឋជនបង្កឲ្យមានលំហូរគ្រឿងញៀននិងអំពើចាប់ចម្រិតជាដើមដែលជាកត្តាគំរាមកំហែងដល់សន្តិសុខនិងការភ័យខ្លាចរបស់អ្នកវិនិយោគរួមទាំងបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋដែលងាយរងគ្រោះក្នុងប្រទេសកម្ពុជារបាយការណ៍របស់អង្គការសហប្រជាជាតិចេញផ្សាយកាលពីចុងខែសីហាឆ្នាំ2023បានបង្ហាញថាកម្ពុជានិងមីយ៉ាន់ម៉ាជាប្រទេសដែលមានការឈោបបោកនិងជួញដូរមនុស្សទ្រង់ទ្រាយធំនៅតំបន់អាស៊ីអាគ្នេយ៍របាយការណ៍នេះរកឃើញថាមនុស្សប្រមាណជា100,000នាក់រងគ្រោះក្នុងអំពើឈោបបោកនិងចាប់ចម្រិតនៅកម្ពុជាតែយ៉ាងណាលោកអ៊ូចាន់រ័ត្នបានផ្ដល់ជាជីវបលថាដើម្បីទប់ស្កាត់បញ្ហានេះឲ្យមានប្រសិទ្ធភាពឈានទៅស្ដារមុខមាត់ប្រទេសកម្ពុជាលើឆាកអន្តរជាតិនោះរដ្ឋាភិបាលចាំបាច់ត្រូវធ្វើកំណែទម្រង់នៃការដឹកនាំពីប្រព័ន្ធគោរពបទបញ្ជាទៅជាការអនុវត្តច្បាប់ប្រកបដោយការទទួលខុសត្រូវរបស់ស្ថាប័នរដ្ឋនីមួយនីមួយឈប់ធ្វើនយោបាយបែបប្រជាភិថុតឬក៏បោកបញ្ឆោតប្រជាពលរដ្ឋឲ្យយល់ច្រឡំហើយត្រូវរើសមនុស្សដែលមានសមត្ថភាពចូលកាន់តំណែងនិងតួនាទីនៅក្នុងស្ថាប័នរដ្ឋជៀសវាងការជ្រើសរើសតាមខ្សែបកពួកនិងមានអំពើពុករលួយហើយត្រូវពង្រឹងប្រព័ន្ធនីតិរដ្ឋខ្ញុំញឹមសុខន VOD បាទលោកអ្នកនាងជាទីមេត្រីសកម្មភាពកាប់ឈើនៅតំបន់ឧទ្យានជាតិជួរភ្នំក្រវាញកណ្ដាលកំពុងគំរាមកំហែងដល់ជីវភាពសហគមន៍ក្នុងខេត្តកំពង់ស្ពឺដែលទាញប្រយោជន៍ពីព្រៃឈើបម្រើវិស័យទេសចរផ្សងព្រេងបោះតង់កំសាន្តនៅពេលរាត្រីលើភ្នំស្ដាប់សំឡេងបក្សាបក្សីយំដោយប្រជាពលរដ្ឋក៏ដូចជាប្រជាសហគមន៍ត្អូញត្អែពីការធ្លាក់ចុះប្រភពចំណូលវិស័យទេសចរក្រោយពីព្រៃឈើធំៗដែលអ្នកភូមិនាំភ្ញៀវទៅកំសាន្តថតរូបនៅតែប្រឈមការផ្ដួលរំលំធ្វើអាជីវកម្មជាបន្តបន្ទាប់សូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅតំបន់ខ្នងវាលនៃដែនជម្រកសត្វព្រៃភ្នំអរ៉ាល់និងចំណុចខ្នងផ្សារក្នុងតំបន់អូសានជាតិជួរភ្នំក្រវាញកណ្ដាលដែលប្រជាសហគមន៍ទទួលបានប្រាក់ចំណូលពីវិស័យទេសចរនាំភ្ញៀវទៅកំសាន្តតែងតែរងការគំរាមកំហែងដោយសកម្មភាពកាប់ឈើខុសច្បាប់គ្មានយន្តការលុបបំបាត់ច្បាស់លាស់នៅឡើយទេពលរដ្ឋនៅភូមិសូរិយោឃុំតាសាលស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺដែលប្រកបមុខរបរនាំភ្ញៀវទៅបោះតង់លើភ្នំដើរភ្នំចាត់ទុកការបំផ្លិចបំផ្លាញព្រៃឈើក្នុងតំបន់នោះជាការផ្ដាច់ដង្ហើមសេដ្ឋកិច្ចរបស់សហគមន៍ប្រជាសកុមការពីប្រិឈើភ្នំវៀលលោកលីរ៉ាន់ប្រវីឌីថាដើមឈើធំធំដុះតាមជ្រលភ្នំជ្រលងភ្នំនិងខ្នងភ្នំតាមបណ្ដោយផ្លូវឡើងទៅតំបន់ខ្នងវៀលនៅតែប្រឈមការកាប់ផ្ដួលដឹកតាមរទេះគោចុះក្រោមនៅមិនទាន់មានការទប់ស្កាត់ឲ្យបានច្បាស់លាស់នៅឡើយទេលោកថានៅពេលដែលពួកលោកនាំភ្ញៀវទេសចរទៅម្ដងតែងតែឮសំឡេងរណារយន្តរំពងពេញព្រៃពិបាកឡៅញូវមើលេងលុយអីដែលឃើញគឺថាវាដួលតាមផ្លូវច្រើនពេកចឹងណាគាត់បាក់ទឹកចិត្តដូចថាពួកគាត់មកដើម្បីមើលអស់នៅពេលដល់ចូលឃើញពួកគាត់ចាប់ដើរព្រៃឡៅវិស័យទេសចរហ្នឹងក៏វាធ្លាក់ចុះដែរឡៅវាថាព្រៃឈើយើងដែលធំធំគឺអស់ឥឡូវទោះបីយ៉ាងមិនសិនត្រូវមិនសិនអីក៏អត់មានឃើញខាងមន្ត្រីប្រព័ន្ធពួកគាត់មកដល់ពីពួកគាត់មកចាំហើយអត់មានឃើញប្រជាសកុមរុកនេះបន្ថែមថារទេះគោដឹកជញ្ជូនឈើគឺជាមធ្យោបាយដែលក្រុមអ្នកអាចឈើប្រើប្រាស់ដើម្បីដឹកជញ្ជូនឈើពីកន្លែងខ្ពស់ចុះមកក្រោមយ៉ាងងាយស្រួលលោកថាដើមឈើនៅតំបន់នោះកំពុងប្រឈមការផ្ដួលរំលំរមៀនដើមព្រីងគូគីដួងចាមនិងរាជព្រឹក្សដែលជាជំរកសត្វព្រៃដ៏កម្រវាឌីនៅមិនទាន់អាចតាក់ទងសុំការអធិប្បាយជុំវិញរឿងនេះពីអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងបានណឡើយទេគឺត្រឹមម៉ោងផ្សាយនេះរីឯប្រធានមន្ត្រីបរិស្ថានខេត្តលោកច័ន្ទថេតឋានរៈក៏មិនទាន់អាចតាក់ទងបានណឡើយដែរយ៉ាងណាកាលពីចុងឆ្នាំ2023នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានថ្លែងជាសាធារណៈដោយបញ្ជាឲ្យអាជ្ញាធរពាក់ព័ន្ធនិងរដ្ឋមន្ត្រីក្រសួងបរិស្ថានពង្រឹងប្រសិទ្ធភាពការពារធនធានធម្មជាតិក្នុងតំបន់អភិរក្សដែលលោកចាត់ទុកថាមានប្រយោជន៍ច្រើនផ្នែកវិស័យទេសចរធម្មជាតិនិងលើកកម្ពស់សេដ្ឋកិច្ចសហគមន៍
Chấm nay ai rốt mặt trái cửa xuống bà thân, lục yên sắp phá lát, bàn thái lãnh bà nhà thà, nâng tốp sát bà lạ mưu bà chơi khôn nông đồng bọn ca bia thôn thiên thông bà chết, đã cực rộng đòi cửa xuống bà thân ở bàn mà rối phía rồi. Tiếng tên nâng rừng ní, mặt trái xâm rõ xâm rô cùng rộng nây xâm mạc cùng bàn đàn dụ bà chôn cam bà chết si vợ ân lục ổn là tín dô khôn thà. Cả cặp bàn thái lãnh bà chơi khôn nông đồng bọn tên sát chó, nâng thu phước ai bà bò chát đòi chi vợ phiệp rồi nâu, nâng chi vợ chùm rọc nông đồng bọn tiết sạch cho thông mà chết, nâng cầm riêng cầm hành đòi bạc chùm nô rộp bò xã cùng. Cả cặp bàn thái lãnh bà chơi ní, việc thu ai khôi bà bươn ê cô tiết sạch cho nông đồng bà tiết cam chia bỏ dưỡng nè. Hãy khi nhóm mưu khơi nhạc bà sân chia rì rất thà bị bà chanh bọt bình chia hơi, dương thư ca nó vốt ọt bàn tí, nâng dương sơ mơ nâng bà ra cháy, nâng ca đã bọt bình chia. Nhóm sơ tha bà sân chia chanh bọt bình chia hơi, tờ thư giang nai chùm rùnh, ôi mùn trai cực mù lạ than, mùn trai mù lạ than cực này, đại biệt bộ nâng cư gọt ạn vốt ở bàn chục chuôn, bà gọp đời krom sẽ là thua, bà gọp tờ đo ca tờ thu hợp trâu, đời dương vô chụp bạp chữ cú lắm nè. Ô chiến chiết chụp nông cửa lưới sân thân khăn ông khát chùm đuôn bay, cư khát gồm bông sư, có cóng, nâng bố sát, đã chia bây tức phương đọc thông bằng phốt khăn ông bà tế Campuchia. Bần tòa bì đàn chùm rộng sát bây phân ông bà ràl, tổ tù rộng ca cặp bằng phán chiêng bì tù sở vọt còn lõng tuần ni. Giang na ông ca khlo mơ bây chơi sạc gól, khlu bò Forest Watch, bằng hành thả chân năm bì bòn muối, đó chân năm bì bòn mà phây muối, bây chơi sở rộng nơi khăn ông khát gồm bông sư chiêng bằng bì sàn hệ tá. Miễn chiêng mùi sàn hạch tá, rưu sma nâng bà hai chiêng mà phê bàm buôn phía rối, trực bàn bạch bóng. Đại phía chân bằng con lăng bị ca phát đọc đầy xàm bà tiên sẽ tự cách ở bò rò thạp bị bá, tự oi cồm hôn ách cả chun. Chuyên bát bò xâm bát, vui ở đi. Rò thạp bị bá kran rộm lực dù bà chun cầm oi phlớt phlớn nâng vạp bà thò bà chà mà lô, khả nông tì viên nâng đầy sở lãnh, đâm bay ra sao vạp bà thò nâng tùm liêm tùm lọp chiết. Đại ca nâng xung cung sư sẽ cái đấy bà các bà cửa xuống chùm nguồn bay cứ cửa xuống bà bạc hoa nâng vị trật xa lạp bạc cửa xuống ọp rộm dù bà chùn nâng cây lá nâng cửa xuống cây cà nà rí chạy em sai nơi thằng ngày tì đọc bay công phẹt chân nằm bì bò mà phải buôn râm lực thả tí viên nơi cái đấy sẵn lãnh bà mẹn chìa bà bây nì rộp bà chìa khám ai nụ tì cửa xuống tổng nốt sẵn kết khởi thả dù bà chùn môi chùm nguồn bàn phlớt phlớn phl bắt bằng sẽ đầy thay thân ô chi bậc cốl nâng cồm cửa xa bà chạy và bà thoa bà bây nè chít khám ai đòi bộ kê dô cho lòng tha thang ngay tì đọc buôn cổ phẹ cư chít thang ngay bọn xong xa rư chít thang ngay nạt chụp khí nê rô viên cú xin ai chì đàm giang nà mần trái to su mật tệ phần này xa lạp bạc nơi ông ca cam vị thi áp hiệp vọt thôn thiên dụ vị chun YRDP nơi xa lấy xa cả nị ca bà viên đi nơi thang ngay tì đọc buôn cổ phẹ nị thả với chi rương lo đai cửa xuống bẹp bọn, bàn dược cho tức đắc đặc tương kran rầm lớp bò rốt, nâng dụ bà chân khám ái, cầm ai phơ phơ nâng vào bà thoa bò rốt tì. Bàn tay nơi xảy thạt, đầm bây ai viên miên bà sơ tập hiệp chứng ní, cửa xuống bẹp bọn trai tay bằng chiếc vào bà thoa khám ái, ai bàn khăng nơi khăn nông bà bọn ở bà rôm, mình men chăm tay một chân nằm ở đón, tớp chanh về thiên ca tụp sát nổ tì. Bàn thang bình nên là xảy cả nền ca này dây thả. Rõ thạp bị bàn nâng cửa xuống bẹp bọn. Thôi dàng nà tụp sát và bà thò mùi ní. Cầm ai rít rít đa thông lăng chỉ hai thôi ai xứng cung chết áp áo. Nâng bà bò bà bây ní và bà thò là ổ bà chết. Chúng mơ khơi nha. Tệ tông chủ mùi nâng khang cửa xuống ổ bà rung cua tay bùng răng tệ tông chủ mùi nâng ca ổ bà rung bà này xa là thò. Chúng khơi nha. Mê riêng xa là thò nơi khăn ông siêu phơ bùng. Đại bàn bò bùng sai cứ miên mê riêng lo lo chỉ tràn. Bàn tay xu thà ta cụ nè mùi nè mùi bàn bùng riêng tạo đo cầm rất con nộp hiệp đài bàn đạn nâng khăn ông sắp hơi mê riêng năng tế. Hai ta cụ nè mùi bàn thuốc luôn chỉ cùng rù là ổ xâm rạp bà ôn bà ôn xa xa nụ xa hơi rừng nâng. Chúng khơi nha bà chỗ bàn này là hốt đó thân ạ miên lúc cụ nè cụ mùi chùm nguồn cột miên bà hoa rụp hiệp rồi bọc cột bài bạc nạ bạc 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 mùi chùm nguồn nâng khăn ông bà bàn TikTok tại sân là thà mình cụ khăn xa là thuốc cụ bùng riêng phương bạc nắng. Chấm nay dù bà tay rồi nơi khát gồm bông sư, cả nhà nuôn con thiê bàn lực lăng thà. Tí viê kê đây sở lãnh rưu thang ngay tì đập bôn cổng phép. Viê kê rõn ta chỉ thang ngay thò mặt đá, mình men chỉ thang ngay bôn song xa tê. Cả nhà bàn to thà, dù bà chôn dù vệ nà rí, cô dô thang ngay nê đầm bay chạy đầm lệ sở đây sở lãnh. Nâng ca cổ rốt đăng côn đó là bục mặt đáy, nhịt mật bóng ổn, nâng cụ bà ạ cha tớp lọ. Chẳng cua tài thua ca kran rùm lực ở bàn trà đô chia tài mà rìa bàn đàn sẵn công, social media, Facebook, Telegram rưu có tài mà chụp bài xem xinh ai chẳng tờ. Chỉ bà xác cư tài mà xà la riêng nâng mong phụ ấy. Xà la riêng cư chia thân nè bàn đồ bàn đàn dụ bà chôn. Rồi dụ bà chôn tặng ốc ca chanh bì xà la riêng. Chẳng tụ bài dụ bà chôn khá. Từ tuôn bàn ca bàn đồ mặt đàn bì xà la tích ở đời. Rưu có ca tu miêm bàn đàn bì xà la tích. Chẳng là có quạt đăng khlạc đài. Tiện tên nửa rừng đi, vừa đi nơi màn toàn ai tiện tôn nẹ nôm biệt cửa xuống ọp rôm dụ bà chôn nâng cây lá. Nước xảy khuôn với chạy cá.
nâng nẹ nôm bịa cơ xuông bạp thoa nâng vị chất xe lập bạc, lục xô mắp, đâm bây xông ca bình chạy bằng thaym chung bình bánh hà nị bàn ở lại tê cực trâm mong xài nì. Tại giang ná, bà thiên cổng bê xa cam kra bà tê nơi vị chất thàn xe rai chìa cô nụ dụ bài nơi xa hạt Americh, lục mê xô văn ra sân kết khởi thả. Pi mùi chân nam tơ mùi chân nam nị bồn nì, cầm bông bùng bộ xa mà ra đây dụ bà chân khmai, ỏi đa khó cùng lông thoa, nôm ỏi cam vị chìa bạc bong thôn thiên mân nụ, đài miên cô nập hiệp đâm bây đực nôm bà tê từ thang ngay à nạc cụt. Lục xa văn ra hạ xa đây bần tô thả, tên ni có chìa cầm hoa rộp bò rò thà bị bál, nâng cửa xuông bẹp bòn phong đá, đài bần đát bần đòi ỏi bánh hàn ni nơi tài bần to cát miên nơi khăn nông xung cung Campuchia. Tại giang na lục xa văn ra dù thả, rò thà bị bán nâng cửa xuông bẹp bòn từ rút rùm khní kà bìa đâm bây cầm ỏi bà bà thò mùi ni, chá ạ tập bố là krat đo xung cung khmai căn tài khlang lang khlang lang. Đói lục tháp bà sân tự tù vô có trâu khăn nông nây trăm trâu, tớp chì kà lò xâm rạp bà tế chiệt. Dương ỏi miên chia chia rục bọt, chia rục biếp, nay nâm chì kà ô bồm nâu át tà nây át tà ruo. Pí, à vây chì bà bây ni khmai, đai lò át cho to bì đôn ta mau rà hốt mọc đó. Khăn nông niêm chia bà tế, chia sát sà nà bà bốt, sát sà nà bò rạt tàu tiết ta dương thơ giang mách. Đàm bây ỏi vi xâm tùm nông, dương vi mình lò át cho ta dương prăng ỏi vi miên rục biếp sân đập thân hợp. Ỏi vi ban chả ơn chiêng à mình lò át cho tàu chăm tha. Vi nâng tàu mốc ông pí, ca chê đăng rà bò dụ bà chuan chiên sát bà nhờ vần. Ngay bọn nơi sẽ gây ra lành, miền đàm cầm nát mô phí lục sen vừa lãn thánh. Đại chí chôn chiếc rùm mang mình nè, bạn bắt bóng chí vật đòi xa ca bà chăng đại khát. Mình lẹp bóng chùm nư lưu bà Giê-xu Christ. Hỏi bà rõ ní, bạn tự tùa mô rõ nạp hiếp nửa thangai tì đọc bồn cổng phẹt. Bạn ta chân nằm miền lạc nạ xa xe khó khăn nế. Khla tha chân nằm pi rôi cao sập rồi muối. Rư chân nằm pi rôi chất sập. Khla tiết tha chân nằm pi rôi chất sập bày. Thằng ngày tiết đập bốn cổng phẹt, trợ bàn kia ở tức bố chia xùm rạp sẽ gây ra lãnh. Mình dù bởi mà thằng ngày này trợ bàn mà nụ tụ tớ, nòm khí nếp nhà xa nơi sẽ gây ra lãnh tờ vinh tờ mộc. Nhưng bạn Paul xâm bắt, VOD. Bạn lâu nên chỉ tìm được đây, rồi dạp bê một chân năm này cả bắt VOD. Hạ đồ chỉ hát ca tiếp tại cả lạc thamay thamay xùm rạp mà hạ chôn ở lại. Hai chùm ngọt nâng chùm nói hút chất chỉ ra nơi mình toàn miên chùm lại chùm vinh bình ca bình chi ở bất thạp bản đi. Tiếng cầm ráo đòi khám miên chấp bắp chấp bạc loa nổi lại. Xôm sạp sẽ gây đi ca bảo lục sàn sạch chạc. នៅពាក់កណ្ដាលយប់រំលងអាធ្រាត្រថ្ងៃទី12ឈានចូលដល់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2023ជាយប់ដែលមនុស្សជាច្រើនបានដេកតិចតួចនិងមួយចំនួនទៀតមិនបានដេកតែម្ដងព្រោះនៅធ្វើការផ្ទាល់នឹងខ្លះទៀតនៅតាមដានហេតុការណ៍បិទ VOD ទាំងលិខិតជាបន្តបន្ទាប់រួមទាំងលិខិតព្រមការតម្រូវលើអត្តបទលិខិតផ្ញើទៅលោកហ៊ុនម៉ាណែតនិងលិខិតផ្ញើទៅលោកហ៊ុនសែនជុំវិញអត្តបទមួយដែលលោកហ៊ុនសែនមិនពេញចិត្តទីបំផុតទៅពេលរំលងអាធ្រាត្រថ្ងៃទី12ឈានចូលដល់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2023លោកហ៊ុនសែនប្រកាសទាំងកណ្ដាលយប់នៅលើ Facebook របស់លោកថាលោកសម្រេចចិត្តបិទ VOD ហើយតើការសម្រេចចិត្តរបស់លោកហ៊ុនសែននេះផ្អែកទៅលើមូលដ្ឋានអ្វី cứ bác bất trâu pra nít tế vị thi chế tràn rùm tiền ca bằng cao cả nạ ca mạc ca vì đầm lấy. Tớ lưu át bọt bọt đồng miên nụ tha ta khó rưu ớt, bác bọt sẵn cung cầm đất ná. Hai bác khó, cứ trâu miên ca cài đầm rớt chế đầm. Chúng buôn nít tế vị thi đã chiên đo ca bật sạch thả bắn, có trâu cho lòng cắt nít tế vị thi chế tràn rùm tiền đồng nà ca nơi tổ la ca phong đài. Bọn tay chạy sạch đánh ca xâm ra chất bật tiền cần đào giúp thư tam tay tùm nương chất bực cổ tay mà nẹ ní. Chia tùm rung nây ca xâm ra đôi bật tích khám miên chạp tùm lọp. ឯរយាបតគ្មានសិលធម៌គ្មានការទទួលខុសត្រូវដែលស្ដែងឡើងនោះគឺលោកហ៊ុនសែនថែមទាំងជំរុញឲ្យបុគ្គលិកវីឌីស្ដីបន្ទោសឋានៈដឹកនាំស្ថាប័ននិងម្ចាស់ជំនួយដែលមិនព្រមសុំទោសរូបលោកឲ្យបានទាន់ពេលទើបលោកបិទបែបនេះក្រោយមកនៅថ្ងៃទី 20 ខែកុម្ភៈលោកហ៊ុនសែនថ្លែងជាសាធារណៈថាលោកត្រៀមលក្ខណៈបិទវីឌីរួចទៅហើយទោះទទួលបានលិខិតសុំទោសទាំងកណ្ដាលយប់ chẳng tới mong đọc phi hà xong ngôi nửa tiên mà họ chanh màu hai phê nâng cho hát toàn đây nha không kết xung an thật lộp lộp đôi chào lối xe xung áp bằng họ chanh chẳng bán đã tờ lọp tờ bên ta chư nà rứ cao bị tớ mà gặp liền mấy con mạnh phóng xong tốt phi lý chăm đào phê giúp cao mong đọc phi giúp bán xong tốt vì chư nà rứ bỏ họ đấy cao là cái chiếc này đã gió mà hát mê này nhảy ngay thế ế đi dạ bọt khi miên ca tổ tuôn khó trấu នឹងការប្រព្រឹត្តទង្វើគ្មានគិតបាបបុណ្យបែបនេះគឺលោកហ៊ុនសែនធ្លាប់ធ្វើជាបន្តបន្ទាប់មានន័យថាអ្នករងគ្រោះមិនមែនមានតែ VOD មួយទេទង្វើកន្លងមកដូចជាលោកហ៊ុនសែនមានទំនាក់ទំនងស្នេហាជាមួយអ្នកស្រីពិសិដ្ឋពីលីកាដែលជាតារាសម្ដែងក្រោយមកប្រពន្ធរបស់លោកគឺលោកស្រីប៊ុនរ៉ានីបានបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកានៅខែមិថុនាឆ្នាំ1999
បើទោះជាសម្បត្តិស្នាមឆ្លើយឆ្លងស្នេហាកំណត់ហេតុអ្នកស្រីពីសិទ្ធិពីលីកានិងភ័ស្តុតាងផ្សេងផ្សេងទៀតបង្ហាញពីលោកស្រីប៊ុនរ៉ានីជាឃាតករក៏ដោយក៏លោកហ៊ុនសែននិងលោកស្រីប៊ុនរ៉ានីគ្មានការទទួលខុសត្រូវលើចំណែកណាមួយនោះឡើយចំពោះរបៀបធ្វើនយោបាយអាក្រក់ចាក់រុកបំបែកបំបាក់និងប្រើតុលាការជាឧបករណ៍បំផ្លាញគូប្រជែងជាខ្មែរដូចគ្នានេះក៏លោកហ៊ុនសែនបានធ្វើដើម្បីបំបែកគណៈបកហ្វុនស៊ិនប៉ិចនិងគណៈបកសង្គ្រោះជាតិនេះពេលកន្លងទៅផងដែររដ្ឋអំណាចលោកហ៊ុនសែនក៏បានប្រើមធ្យោបាយឈានដល់ការបិទសារព័ត៌មាន The Cambodia Daily និងវិទ្យុអាស៊ីសេរីមិនឲ្យបើកដំណើរការបាននៅកម្ពុជាក្នុងពិធីបូកសរុបការងារក្រសួងព័ត៌មាននៅថ្ងៃទី23ខែមករាលោកហ៊ុនម៉ាណែតបានលើកឡើងថាសារព័ត៌មានដើរតួនាទីសំខាន់ក្នុងការជួយឆ្លោះបញ្ចាំងការងាររបស់រដ្ឋាភិបាលជួយលើកកម្ពស់សិទ្ធិមនុស្សនិងដំណើរការលទ្ធិប្រជាធិបតេយ្យលោកបញ្ជាក់ថាលោកមិនចាត់ទុកស្ថាប័នព័ត៌មានជាសត្រូវទេព្រោះលោកក៏ត្រូវការព័ត៌មានដែរមានរដ្ឋាភិបាលណាល្អខ្ចោះហើយជាគេហៅជាព្រះនោះទេនៅថាដឹងសពដឹងគ្រប់នោះទេគោលការណ៍ដែលយើងដាក់ចេញយើងត្រូវតាមដានត្រួតពិនិត្យពេលខ្លះត្រូវការការផ្ដល់ព័ត៌មានតាមរយៈមជ្ឈបាយផ្សេងផ្សេងបាទជាពិសេសអង្គភាពសារព័ត៌មានអ្នកសារព័ត៌មានទៅជួយចូលរួមចំភាពជាដៃគូនេះសំខាន់ណាស់បាទបង្កើតការទុកចិត្តនិងបង្កើតការជួយយកអាសាគ្នាអ្នកសារព័ត៌មានជួយអាសារាជរដ្ឋាភិបាលតាមរយៈការជួយកម្ពុជារដ្ឋាភិបាលចន្លោះប្រហោងក្រៅពេកតាមរយៈការផ្ដល់ព័ត៌មានឲ្យលឿនដើម្បីយើងចាត់វិធានការអស់ទេទោះបីជាលោកហ៊ុនម៉ាណែតលើកឡើងបែបនេះក្តីប៉ុន្តែការគ្រប់គ្រងអំណាចដោយរូបលោកនិងឪពុករបស់លោកគឺមិនឲ្យតម្លៃទៅលើច្បាប់ប្រើតែអំណាចទប់ស្កាត់សម្លេងដែលហ៊ានផ្សាយពីការពិតនៅក្នុងសង្គមទង្វើមិនឲ្យតម្លៃលើច្បាប់ស្ដាប់តែពាក្យបញ្ជោជាងរឿងរ៉ាវនៅក្នុងសង្គមនេះធ្វើឲ្យអ្នកសារព័ត៌មានក្នុងស្រុកមិនហ៊ានផ្សាយការពិតចំណែកមហាជនក៏មានការភ័យខ្លាចក្នុងការបញ្ចេញមតិនៅក្នុងកម្មវិធីផ្សាយរបស់អង្គការ YODP នៅថ្ងៃទី31ខែមករាឆ្នាំ2024កញ្ញាវ៉ានីទេវីដែលជានិស្សិតកំពុងសិក្សាផ្នែកនីតិសាស្ត្របានលើកឡើងថាសកម្មភាពរដ្ឋបတ်សេរីភាពសារព័ត៌មានកំពុងធ្វើឲ្យកម្ពុជាដើរចេញពីគន្លងប្រជាធិបតេយ្យកាន់តែឆ្ងាយអ្វីដែលជាការអះអាងខ្ញុំការរដ្ឋបတ်សិទ្ធិសេរីភាពសារព័ត៌មាននេះយើងមើលឃើញថាការបិទវិទ្យុ VOD 1កាសែត VOD 1ដែលជាកាសែតដែលមានវិជ្ជាជីវៈផ្សព្វផ្សាយព័ត៌មានឯករាជ្យការបិទសារព័ត៌មានឯករាជ្យជាច្រើន The Cambodia Daily RFA ជាដើមនេះហើយជាបង្ហាញអំពីការរដ្ឋបិទសិទ្ធិសេរីភាពនិងការវិវត្តទៅរកមិនជាលទ្ធិប្រជាធិបតេយ្យព្រោះយើងក៏លេខទៅមើលការ៉េខាងជើងដែលកាន់របបផ្ដាច់ការគឺបិទនៅសិទ្ធិសេរីភាពសារព័ត៌មានកញ្ញាបន្តថាការបិទសារព័ត៌មានដែលហ៊ានផ្សាយពីភាពខ្វះចន្លោះរបស់រដ្ឋាភិបាលកំពុងធ្វើឲ្យសារព័ត៌មានមិនមានវិជ្ជាជីវៈកើនឡើងធ្វើឲ្យប៉ះពាល់ខ្លាំងដល់ការយល់ដឹងរបស់ប្រជាពលរដ្ឋការរឹតបន្តឹងនៅសិទ្ធិសេរីភាពសារព័ត៌មាននេះគឺវាធ្វើឲ្យសារព័ត៌មានឥតវិជ្ជាជីវៈកើនឡើងហើយយើងដឹងហើយថាកាលណាដែលព័ត៌មានឥតវិជ្ជាជីវៈកើនឡើងនៅក្នុងបណ្ដាញសង្គមប្រជាពលរដ្ឋយើងគាត់តែងតែអស់មកឃើញតែព័ត៌មានឥតវិជ្ជាជីវៈទាំងអស់នោះធ្វើឲ្យគាត់លែងនឹងចាប់អារម្មណ៍ក្នុងការតាមដានព្រឹត្តិការណ៍នយោបាយក្នុងសង្គមនិងព្រឹត្តិការណ៍នានាដែលបានកើតឡើងក្នុងបណ្ដាញសង្គមការបិទ VOD បើមើលមួយផ្លែតដូចជាមានតែបុគ្គលិកស្ថាប័ននេះជាអ្នករងគ្រោះប៉ុន្តែបើមើលឲ្យវែងឆ្ងាយបន្តិចគឺមិនដូច្នោះទេបុគ្គលិក VOD មានសមត្ថភាពអាចរកការងារផ្សេងធ្វើបានឬអាចទទួលយកការងារជាមន្ត្រីក្របខណ្ឌរដ្ឋដែលលោកហ៊ុនសែនរៀបចំឲ្យតើអ្នកណាជាអ្នករងគ្រោះពិតប្រាកដគឺប្រជាពលរដ្ឋដែលរងគ្រោះពីការរំលោភបំពានដីធ្លីផ្ទះសម្បែងនិងអ្នករងភាពអយុត្តិធម៌ផ្សេងៗទៀតដែលស្ថាប័ននៅក្នុងស្រុកជាច្រើនមិនហ៊ានផ្សាយសង្គមដែលខ្វះប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានផ្ដល់ឱកាសកាន់តែច្រើនដល់មន្ត្រីពុករលួយនិងក្រុមឈ្មួញទុច្ចរិតធ្វើសកម្មភាពគ្រឿងញៀនរាប់សិបតោនត្រូវបានផលិតនិងធ្វើចរាចរណ៍នៅក្នុងប្រទេសលបែងស៊ីសងគ្រប់កន្លែងបញ្ហាបំណុលកំពុងធ្វើឲ្យពលរដ្ឋរស់នៅទាំងលំបាកវេទនាកសិករគ្មានទឹកស្រោចស្រពនិងគ្មានទីផ្សារសមរម្យជាដើមបញ្ហាទាំងនេះមិនសូវបានប្រព័ន្ធផ្សព្វផ្សាយដែលរដ្ឋាភិបាលគ្រប់គ្រងចុះផ្សាយនោះទេខ្ញុំបាទសែនសច្ចៈ VOD បាទលោកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VD នេះពេលនេះចាប់តែប៉ុណ្ណេះសក្ការី VD សូមថ្លែងអំណរគុណប្រិយមិត្តដែលតែងតែគាំទ្រនិងទស្សនាកម្មវិធីផ្សាយរបស់ VD VD ទទួលយកការរិះគន់ពីប្រិយមិត្តគ្រប់មជ្ឈដ្ឋានដើម្បីកែលម្អនិងផលិតអត្ថបទព័ត៌មានឲ្យមានលក្ខណៈកាន់តែស៊ីជម្រៅបន្ថែមទៀតការផ្តល់ព័ត៌មានពិតគ្រប់ជ្រុងជ្រោយជូនប្រជាពលរដ្ឋនឹងមានភាពក្លាហានក្នុងការចូលរួមលើកកម្ពស់
sứt mân nô nâng áp hiệp bà lạc cách tạm bài bà chia tập tay. Bà rộng miên bất chỉ mua than cứ xâm ra chất trăm tay rồi bà chia bà rốt, khănông chi vừa phía bà rộng nơi bà chạm thang ngay nâng ca bà chân nọ chỉ rơi thân nạc đựng nôm khănông xung cung bà chia tập tay. Cả bà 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 cứ chỉ cả đáp tôi bị rõ thầm rừng Campuchia, nâng thư phương ai bởi chìa bà rõt mà chắc bà tế khai chỉ chôn rừng cổ. Sâm bắt thầm chìa thật lạc nâng đáy cọng cổ xa nâng miền lôi miền ẩm nạch. Tạm rõ thầm rừng bởi chìa bà rõt khám ai miền sớt tự tuốt bàn bà bòn cho tự thoa ai kỳ rích rồi nâng nâng xung cố môi bà gọp đòi dứt tự thoa. Ẩm nạch tà la ca chìa ẩm nạch ai kỳ rích, cả phía xa rai phía bởi chìa bà rõt rì ai đầm nàng rìa khăn phía chìa đầm nàng rồi bọc bởi chìa bà rõt tầng mùl, mần mên chìa đầm nàng rồi bọc cả nạ bạc nà dô bán nửa tê. Lúc đàn có ai tạm đàn viết đi lòng vinh tạm bởi bọn Facebook, YouTube nâng đòi ạc xe, đòi xe ạc xo thao viết đi khám ai. Bạn lúc đàn điên chỉ tìm trái khả nạp bình nếch nhằm bạn bỏ xâm bắt nâng sạc rai bài xôm ọc côn nâng xôm chùm rịp liền.